لهذا وما كنا لنهتدي لولا أن هدانا الله أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم على نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته Bapak Islam titik Quran kami tauhid kami chumnue to yupo Allah Subhanahu wa ta'ala ke chi prakam muay da samkhan ning chombong ti bomphot Nabi Muhammad sallallahu alaihi wasallam lok taeng tae ka pie ampi reung tauhid lok taeng tae ka pie ampi prakam dai syirik ning lok taeng tae yo chutuna Nâng phô miên Ông bì bà ca đài bằng cách phê nông sân sài xlam Phô ông tên Ông bơ bạp nâng mạc xiết Nâng bà ca tên lai nà đài lò lò sùm bà hà nâng hùng hoa tà la hàm phốt Miên ayat ayat Nâng hadith hadith kì trang Đài lò lò sùm bà hà nâng hùng hoa tà la Bàn bà ra oi yên Bàn bà ra oi nabi yên mùa sà lò lò hoa lây vật xlam Kà bì ông bì bà ca xuyết Nâng bà ra oi umat rò bà khuất Bà rò bà khuất Allah Subhanahu wa ta'ala bami pre bentul tha A'udzu billahi minasy syaithanir rajim Bismillahirrahmanirrahim Innas syirka la dzulmun 'adzim Perkara nah perkara syirik nu ke chi ka bompien ning chi ampeu bab ro thum the chi ti bomphot Na ayat mu phsei tiet Allah Subhanahu wa ta'ala ba mecik hadis ha la in asyrakta la yahbatanna 'amaluka wa la takunanna minal khasirin min ai tha pet prakot na au Muhammad prosen ba neak ban tveu syirik te yupo Allah Subhanahu wa ta'ala nong prakar na muoy nu nu tveu robo lo robo neak tveu koso robo neak nang trer luey sap som ha neak nang khlai te neak khan bong chi man khan Đoàn miên hadith bánh chiếc An-Nabi Hurairah radiyallahu an Qala Rasulullah sallallahu alaihi wa sallam La taj'alu buyutakum kubura Wa la taj'alu qabri i'ida Wa sallu alaiya fa inna salatakum Tablughuni haythu kuntum Ruahu Abu Dawud Bi isnadin hasan Wa ruwatuhu thiqat Minikha Ampi Abu Hurairah radiyallahu an Rasulullah sallallahu alaihi wasallam ban min prasat tha chou pu neak kom bongkat pteah robos pu neak chea konlaing knong oy so doy khmien ka korop pranibat te yupo Allah subhanahu wa ta'ala doy khmien ka proprat neu ka salat sambahyang sunat doy khmien ka zikir ka sot qur'an lak nang lak wala taj'alu qabri 'ida ha chou pu neak kom bongkat Nô rô bọc nhóm nên thua chìa gần lại bốn tiên ở sọ Chân lúc nông hạt đi thì Rasul sallallahu alaihi wa sallam Bàn ca bì Bùi dân ngọc nì mình ao dốc Nô rô bọc quạt thua chìa tì xa grạc bố chìa nô lời Hát bàm pra ai U mắt rô bọc quạt Sô lô bạc Tây dục bố quạt xung phô chạy tây dục bố quạt Ở bàn chả ơn Bì bố tha Ca sô lô bạc rô bọc bố nè Fa'inna salatakum Peprakotnaka salwat Rabah punya mau bibu khnyom Lalu ke mata khnyom Subbay te punya nautina kodoy Nami hadith muib sentit Rasul sallallahu alaihi wasallam Kotban Min prasatha An-Nabi Hurairah radiyallahu an Kala Kala Rasulullah sallallahu alaihi wasallam Ishtanibu As-sab'a al-mubiqat قالوا يا رسول الله وما هن قال الشرك بالله والسحر وقتل النفس التي حرم الله إلا بالحق وأكل الربا وأكل المال اليتيم والتولي يوم الزحف وقذف المحصنات المؤمنات الغافلات متفق عليه من أيها أمبي أبو هريرة رضي الله عنه رسول الله Bạn mình rất xác tha Chô bố nẹ khi việc ở trên ngài Chô bố nẹ mình càng phong bà giác Ông bì bà bì chồng nói
đại nông ở miền on rải hai sản vật các bạn sưu rô sưu lô tha ta bàn tem phẩm phí trong lợi nước miền là vậy là rô sưu lô sưu lô và lê và sản phẩm gọt các bạn trả lại tốt tha thì mùi cứ cắt phố sử dụng tình bố lô sưu bà hà nà hùng và đại là nấu tư bình lợi mình dạy lịch tí phí cứ cắt pra rưu cắt phố môn hạt bông sĩ hiệp tí bây cứ ca xâm lập chỉ vật một nốt đa lo sư bà hà nà hùng và tạ là hàng khuất lực lên tay nâng sức đầy vật tay của nó tí buôn ca chom ca prạc rồi có si ca prạc tí prạm cứ ca si trò sức bạc mê ngầm prí tí prạm mùi cứ ca rút kích chênh phi sư mò rộp hùm khổ nông khả nạp phê đa sơ trâu chôm ở đó tí prạm phi cứ ca mông khôn sơ trây đa mít iman đại bồ đề sọt nếu không ayat ayat Al Quran khẳng lơ nâng hạt đi rồi bỏ Rasul sallallahu alaihi wa sallam khẳng lơ cứ pra ở dương tình ngọt ni dục chất tục đa chung phu tàu hệ tàu dục bỏ lọc subhanahu wa ta'ala dục chất tục đa chung phu a kỳ đăng đọc trơn trớ hai ôi chi viên ngọt ngài ông pi bà ca sử dịch chi viên ngọt ngài ông pi bà ca đai là chai bật đất bằng cách mây nộp nông sạch này Islam có đốt nghĩa ở đây chỉ viên ở chung ngay ông pi ông pơ bạp ông pơ mạc sĩ yết chung phố lo sư bà hà nó hùng và trả lời hay nộp nông pê bởi đi đó mê đồng lấy đi nhóm xung đô dục nâu chung nông chơi muối để chốt đẹp tôn tớ nâng ca sốt đọc lông nâng ca pra xe gạt tha ca chôn xe gạt tha rồi ca pẹt xe gạt tha ta bắt robot sách này Islam để tôi đồng bằng hà nên dạng đôi một đề đề Adib Nima Shura radiyallahu an coi là sở mẹ thu Rasulullah sallallahu alaihi wa sallam yakul inna ruqa wa tamayim wa tiwala shirkun rawahu Imam Ahmad wa Abu Dawud minay tha Ambi Ibn Mas'ud radiyallahu an qatban min qatban yi tha khiêm ban đưa Rasulullah sallallahu alaihi wa sallam nghiêm bảo sát thá bức ra cót ná ca sốt đọc lông hơi nâng ca bẹp xe gạt thá ca chuộc xe gạt thá vật chí rơ vá hơi nâng ca pra môn hạ cung snai thua môn hạ cung snai cư dịp bật ca sử dịch chân ca sốt đọc lông nơi tí đi cứ như ca sốt đọc lông để chốt tẹt tôn tình năng ca sử dịch trên hành đích này cứ là bây giờ Muhammad sallallahu alaihi wa sallam còn hàm trong cuộc ca sốt đọc lông tình lai nà để chốt tẹt tôn tình năng ca sử dịch vì cứ bằng đà là ai nô mò miên hiếp sử dịch trên lúc nông hành đi thì Rasul sallallahu alaihi wa sallam có lựa lăng bởi dụng nói tì mùi ca sốt đọc lông tì pi ca pra sai cả thá tì bây nâng ca phơ môn à cung sân này chân tên bây bà ca này cứ vì sân nông không chụm nông bà ca đấy đã xử lý có bằng tay ca sốt đọc lông trở miên ca khoai mật tệ khí chân miên hành đi Rasul sallallahu alaihi wa sallam quạt bàn an này nhạc ao sốt đọc lông ông pi chung ngư ái khi xa đáp đã ao chung ta ở lại chung ngư ái nâng ca sốt đọc lông ông pi bự hai có miên bệnh chèo ông pi Rasul sallallahu alaihi wa sallam để có bàn sốt đọc lông phụ này có mình tương tại bàn ông có bàn sốt đọc lông ai kê phong này số sản phẩm mình hát công viên đi bởi dạng hình chia tha là bây giờ mà sổ lo hòa sổ làm trở kê đọc lông ngoài quạt chắc đây đôi chì Jibreel Jibreel alaihi salam mà sổ đọc lông ngoài bây giờ mà sổ lo hòa lê hòa sổ làm hai có ông môn mình in Aisha đại chì bật quân đồ bọc quạt có bàn sốt đọc lông ngoài bây giờ mà sổ lo hòa lê hòa sổ làm phòng này nhưng chứ nếu không hẳn đích đa Rasul sổ lo hòa lê hòa sổ làm có tha cả sốt đọc lông nâng ca pra bẹp xe gạt tha ca chua rư gò ca bẹp xe gạt tha nâng
ហើយនឹងការធ្វើមុនអគុំស្នែនឹងគឺជាប្រការជ្រេកអញ្ចឹងមានថាការស្ដោះខ្លួននៅទីនេះជាការស្ដោះខ្លួនដែលពាក់ព័ន្ធទៅនឹងប្រការជ្រេកតាមរយៈការសុំជំនួយផ្សេងពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាការសុំស្ដោះខ្លួននឹងដោយសារតែការសុំជំនួយផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាការប្រើលើបណ្ដាឈ្មោះរបស់ ហើយការស្ដោះខ្លួនដែលអត់ដឹងអត្ថន័យច្បាស់លាស់អំពីពាក្យសម្ដីដែលត្រូវគេស្ដោះខ្លួននោះទេដោយចំពោះប្រការដែលអាចស្ដោះខ្លួនដែលអ៊ីស្លាមអនុញ្ញាតនោះគឺដោយមានសំអាងជាច្រើនទី1នបីមុហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសឡាមក៏បានអនុញ្ញាតឲ្យស្ដោះខ្លួនអំពីជំងឺឯងនិង ស្ដោះខ្លួនពីពឹសទី2រ៉ាស៊ូលឡោះខ្លួនឯងផ្ទាល់គាត់ក៏បានស្ដោះខ្លួនខ្លួនឯងគាត់និងគាត់បានស្ដោះខ្លួនឲ្យអ្នកដទៃផ្សេងពីគាត់ហើយគេបានស្ដោះខ្លួនរ៉ាស៊ូលឡោះហើយទី3មានសាហាបាត់គាត់បានសួររ៉ាស៊ូលឡោះស៊ុលឡោះអាឡៃហ៊ីវ៉ាសឡាមអំពីហុគុំស្ដោះខ្លួនអញ្ចឹងរ៉ាស៊ូលស៊ុលឡោះស៊ុលឡោះគាត់បានមានប្រសាសន៍ថាចូលពួកអ្នកឯងទាំងអស់គ្នាបង្ហាញខ្ញុំផងចុះនៅការស្ដោះខ
ពាក់ព័ន្ធនឹងការជ្រែកនៅពីយើងមកស្រោចស្រង់គាត់ក៏បានមានប្រសាសន៍ថាមិនមែនជាបញ្ហានោះទេគ្មានបញ្ហានោះទេការស្ដោះផ្លុំប្រសិនបើការស្ដោះផ្លុំនោះវាអត់ពាក់ព័ន្ធទៅនឹងការជ្រែកម្ល៉េះហើយចំណុចនេះឧលមាគាត់បានលើកឡើងលក្ខខណ្ឌ3លក្ខខណ្ឌ3ចំពោះការស្ដោះផ្លុំដែលមិនពាក់ព័ន្ធនឹងការជ្រែក ចំពោះការស្ដោះផ្លុំដែលឥស្លាមអនុញ្ញាតគឺមានលក្ខខណ្ឌ3ទី1គឺការស្ដោះផ្លុំនឹងតាមរយៈអល់កុរអានអល់ការីមជាពាក្យសម្ដីនៅក្នុងអល់កុរអានអល់ការីមហើយឬក៏ការស្ដោះផ្លុំនឹងឈ្មោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឬក៏នឹងបណ្ដាសិបានសិបារបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទី2ការស្ដោះផ្លុំនោះគឺទៅតាមតម្រូវឲ្យ តាមភាសាអារ៉ាប់ហើយអាចដឹងអត្ថន័យរបស់វាត្រឹមត្រូវច្បាស់លាស់អាចយល់អត្ថន័យរបស់វាបានហើយទី3មិនត្រូវអតិកតមិនត្រូវមានចំណឿថាអ្វីដែលយើងស្ដោះផ្លុំនោះនាំឲ្យដល់ផលប្រយោជន៍ឬក៏នាំឲ្យជាសះស្បើយទេតែយើងត្រូវចងចាំថាការដែលជាការដែលអាចការពារបាននោះគឺមកពីការកំណត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡា ចឹងលក្ខខណ្ឌទាំង3នេះប្រសិនបើយើងខ្វះលក្ខខណ្ឌណាមួយគឺមិនត្រូវបានអនុញ្ញាតនៅក្នុងការស្ដោះផ្លុំនោះឡើយចំណែកឯកថាវិញខ្សែកថាអញ្ចឹងខ្សែកថានៅទីនេះពាក្យកថានៅទីនេះគឺមានច្រើនអ្នកខ្លះគេធ្វើអំពីស្បែកសត្វធ្វើអំពីកដាស់ឬក៏ធ្វើអំពីឈើ ឈើឬក៏ធ្វើអំពីឆ្អឹងសត្វឬក៏ចង្កូមសត្វឬក៏យើងយកឈើមានអំណាចខ្លះធ្វើជារូបសត្វដែលមានអំណាចពីសត្វតសត្វក្តាន់ឬក៏សត្វអីផ្សេងៗទៀតដើម្បីការពារដាក់ជួរនៅលើផ្ទះដាក់នៅលើមាត់ទ្វារមាត់អួតហើយដាក់នៅក្នុងឡានខ្សែអំបោះអំបោះក្រហម ដាក់នៅលើឡានទាំងអស់ហ្នឹងគឺជាប្រភេទនៃខ្សែកថាអញ្ចឹងអ្នកខ្លះគាត់យកមកពាក់នៅនឹងកអ្នកខ្លះក៏យកមកពាក់នៅនឹងដៃយកមកពាក់នៅចង្កេះតាមរបៀបនៃអ្នកដែលធ្វើឲ្យហ្នឹងគឺគាត់មានរបៀបរបស់គាត់ច្រើនអញ្ចឹងទាំងអស់ហ្នឹងកាលណាប្រសិនបើ រូបគ្រប់ភាពដែលបានលើកឡើងខាងលើនេះជាប្រការជារៀងរហូតសុបហានៅក្នុងវត្តអាឡាប្រសិនបើគេអតិកតថាអ្វីដែលគេយកមកពាក់នឹងខ្លួនអ្វីដែលគេយកមកជួនៅនឹងកពាក់នឹងដៃពាក់នឹងចង្កេះដាក់នៅលើផ្ទះរបស់គេដាក់នៅលើឡានរបស់គេនឹងវាអាចការពារហើយវាអាចដល់ផលប្រយោជន៍ដល់ខ្លួនគេមានការប្រកាន់ជាប្រការជារៀងរហូតសុបហានៅក្នុងវត្តឡាដោយដែលនេះបានមានជា ដោយដែរប្រសិនបើគេថាដើម្បីលម្អប្រសិនបើវាជារូបសត្វ
cứ Islam mà đã này nhà thì vô biết chỉ về chỉ rốt đông bùng buồn chỉ rốt phiệp cho mình hãy để cho ra mình chị ạ ta kẻ tôn từ nông rốt phiệp cứ Islam bàn hàm Islam bàn hàm hai bà sân ba viên mình men chỉ rốt phiệp đi rốt đông bùng buồn đây tay viên chỉ ca lòng ọp xem xin ca lòng ọp xem xin chân vì ai ព្រះបន្ទូលទៅនឹងប្រការជារិកអាចព្រះបន្ទូលទៅនឹងប្រការជារិកតើណាបើសិនបើព្រះបន្ទូលទៅនឹងប្រការជារិកគេចាត់ទុកថាប្រការនោះក៏ជាប្រការដែលត្រូវហាមឃាត់ផងដែរហើយពាក់ព័ន្ធទៅនឹងការស្ដោះលំហើយនឹងខ្សែកថានោះគឺវាមានលក្ខណៈខុសគ្នាត្រង់ចំណុចថា តើតូនការស្ដោះភ្លុំគឺមានហេតុនេះបញ្ជាក់ថាអនុញ្ញាតឲ្យអាចស្ដោះភ្លុំបានអញ្ចឹងប្រសិនបើការស្ដោះភ្លុំនឹងវាអត់ពាក់ព័ន្ធនឹងការជ្រិតគឺយើងអាចស្ដោះភ្លុំបានដោយមានលក្ខខណ្ឌដែលឧលមៈបានលើកឡើងចំណែកឯខ្សែកថាទាំងអស់គ្រូភាពគឺអត់មានដែលឡើងមួយបញ្ជាក់ឬក៏បានមានដែលឡើងមួយអនុញ្ញាតឲ្យ អាចពាក់ខ្សែកថាបានទេអញ្ចឹងហាឌីសដែលរ៉ាស៊ូលសល្លោះអាឡៃហិវ៉ាសាឡាមបានថាអ៊ីនណារូកោវតតាម៉ៃអញ្ចឹងខ្សែកថានៅទីនេះគឺអត់មានដលិលមួយបញ្ជាក់តកតងទៅនឹងខ្សែកថាថាត្របាក់អនុញ្ញាតចំណុចណាមួយទេអញ្ចឹងមានន័យថារាល់ខ្សែកថាទាំងអស់គឺជាប្រការជារិកមកលោកសុបហានុហ៊ូវតាឡានៅក្នុង ហេតុនេះបរិសុទ្ធក្នុងដែរគឺក្នុងពីសម្ដីរបស់លោកគាត់ថាវត្តជីវ៉ាឡាវត្តជីវ៉ាឡាគឺការធ្វើមុនអង្គមស្នេហ៍ហើយការធ្វើមុនអង្គមស្នេហ៍នេះគឺធ្វើឲ្យស្ត្រីស្រឡាញ់បរិសុទ្ធស្រឡាញ់ស្ត្រីឬក៏ធ្វើឲ្យប្តីប្រពន្ធបែកបាក់គ្នាទៅតាមអ្វីដែលអ្នកធ្វើគាត់ចង់បាន អញ្ចឹងនេះវាជាប្រការដែលឥស្លាមបានហាមឃាត់ហើយវាជាផ្នែកមួយនៃការធ្វើមុនអង្គមសិហិតហើយរ៉រ៉មុនអង្គមសិហិតនោះគឺជារិកនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡារ៉រ៉មុនអង្គមសិហិតគឺជារិកនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយមានហេតុមួយទៀតដែលរ៉ាស៊ូលសល្លោះអាឡៃហិវ៉ាសាឡាមបានបញ្ជាក់ អានអាប់ឌីឡាប៊ីនអាកីមរហ្វូអានមន្តអលកោសៃអានវុគីលាអ៊ីឡៃហ៊ីមានន័យថាបុគ្គលណាហើយដែលបានពឹងពាក់អ្វីមួយផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានពាក់អ្វីមួយផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជួអ្វីមួយដោយសារតែនឹកឃើញតាមប្រការនឹងអាចជួយបានក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវុគីលាអ៊ីឡៃហ៊ីអល់ឡោះស៊ុបហានាហូវ៉ាតាបានបុគ្គលកិច្ចការនោះ តើអ្វីដែលគេពឹងពាក់នឹងមានន័យថាប្រការដែលគេពឹងពាក់នឹងគឺមានតែភាពខាតបាតនិងអន្តរាយតែប៉ុណ្ណោះអញ្ចឹងកណ្ដាប្រសិនបើយើងពឹងពាក់អ្វីមួយក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមានថាអល់ឡោះស៊ុបហានាហូវ៉ាតាបុគ្គលកិច្ចការទាំងអស់នោះទៅឲ្យអ្វីដែលអ្នកនឹងពឹងពាក់អញ្ចឹងប្រសិនបើពឹងពាក់ផ្សេងក្រៅពីអល់ឡោះស៊ុបហានាហូវ៉ាតាមានតែការខាតបងតែប៉ុណ្ណោះ ប៉ះប្រសិនបើយើងពឹងពាក់អល់ឡោះស៊ុបហានាហូវ៉ាតាឡាយើងទៅបកកិនអល់ឡោះស៊ុបហានាហូវ៉ាតាឡាទទួលបានពរជ័យអាចការពារយើងពីទាំងឡាយអាចដោះផលប្រយោជន៍មកឲ្យពួកយើងអាចដោះស្រាយរាល់បញ្ហាទាំងឡាយដែលយើងជួបប្រទះអាចដោះស្រាយបានរាល់ប្រការទាំងឡាយណាដែលយើងបានជួបប្រទះអញ្ចឹងបំមិនតបកកិនអល់ឡោះហ្វាវ៉ាហ្សប៊ុកនោះណាហើយដែល តបកលទៅអល់ឡោះជាម្ចាស់ពឹងពាក់អល់ឡោះជាម្ចាស់គឺមានថាអល់ឡោះសុបហានហ៊ូវ៉ាតាឡាអាចជួយដោះស្រាយបញ្ហារបស់គេបានហើយចំពោះបញ្ហាដែលមានមសឡាមួយទៀតគឺការដែលយកអាយ៉ាតកូរ៉ានយកមកពាក់ឬក៏យកមកដាក់ជួនឹងកកឬក៏ដងខ្លួនប្រាណនោះតើមានច្បាប់វាយ៉ាងដូចម្ដេចដែរ អញ្ចឹងការដែលពាក់កូរ៉ានដាក់កូរ៉ានតាមខ្លួន
នៅលើកកនៅលើចង្កេះជាយិកុរអានយោមធ្វើជាកថានឹងអញ្ចឹងអ៊ូឡាម៉ាមួយចំនួនគាត់ក៏បានអនុញ្ញាតអ៊ូឡាម៉ាមួយចំនួនគាត់ក៏បានអនុញ្ញាតហើយអ៊ូឡាម៉ាមួយចំនួនធំទៀតគាត់មិនបានអនុញ្ញាតទេមិនបានអនុញ្ញាតទេអញ្ចឹងដូចជាអ៊ីប្នុអាក់អ៊ីប្នុម៉ាស្អ៊ូដ រ៉ាឌីយ៉ាឡោះអានគាត់មិនបានអនុញ្ញាតទេអញ្ចឹងក្រុមរបស់អ៊ីប្នុម៉ាស្អ៊ូដប៉ពួររបស់គាត់មិនបានអនុញ្ញាតទេហើយនឹងពួកសាឡោះមួយចំនួនដូចជាអ៊ីប្រាហ៊ីមអាន់ណូខារីវ៉ាល់អាល់កាម៉ាអ៊ូបៃដាវ៉ារ៉ាប៊ីអ៊ីប៊ីនខូស៊ីមបិនអស្វាត់និយាយឲ្យត្រង់ទៅគឺប៉ពួររបស់អ៊ីប្នុម៉ាស្អ៊ូដគាត់មិនបានអនុញ្ញាតទេ អញ្ចឹងឧលមៈនៅក្នុងចំណុចនេះការយកអ្វីមួយជាយិកុរអានយកមកទៅសេះហើយយកពាក្យអង្គពាក្យនៅដងខ្លួនឬក៏ពាក្យនៅកន្លែងណាមួយហ្នឹងមានន័យថាឧលមៈគាត់បានខ្វែងមតិគ្នាឧលមៈខ្លះគាត់ក៏អនុញ្ញាតឧលមៈខ្លះគាត់ក៏មិនអនុញ្ញាតហើយជាពិសេសក្រុមដែលមិនអនុញ្ញាតហ្នឹងគឺឥប្រូម៉ាស្អ៊ូតនិង ក្រុមក្រុមរបស់គាត់ជាច្រើនទៀតដែលបានរៀបរាប់ក្នុងខាងលើហ្នឹងគឺមិនបានអនុញ្ញាតទេអញ្ចឹងអ្វីដែលយើងអាចដោះស្រាយបានយើងត្រូវមើលថាប្រសិនបើពួកសាឡោះគាត់ខ្លាប់គ្នាតែគាត់ត្រូវធ្វើយ៉ាងដូចម្តេចអញ្ចឹងជាកុយដែរជាត្រីវិស័យជាបទដ្ឋានគឺកាលណាប្រសិនបើមានការខ្លាប់គ្នារវាងពួក សាឡោះអញ្ចឹងពួកសាឡោះទាំងអស់គាត់ត្រូវវិលត្រឡប់ទៅមើលដាឡេលទៅវិលត្រឡប់ទៅមើលផោះតាងផោះតាងដែលនប៊ីនប៊ីគាត់បានសល់ទុកមកឲ្យអញ្ចឹងដាឡេលរ៉ូដាឡេលដែលបញ្ជាក់ថាតាក់ទងទៅនឹងកថាមិញមិញហ្នឹងគឺអត់មានដាឡេលណាមួយបញ្ជាក់ថាអនុញ្ញាតឲ្យប្រើខ្សែកថាទេ ចឹងរ៉ូដាឡេលដែលចុះទៅទងខ្សែកថាគឺត្រូវបានហាមគាត់ទាំងអស់ហើយក៏ដូចមានហាឌីសដែលរ៉ាស៊ូលសល្លោះអាឡៃហិវសាឡាមក៏បានបញ្ជាក់ថាមិនតៃឡាកោសៃអិនវុគីឡាអ៊ីឡៃហ៊ីនោះណាហើយដែលបានពាក់អ្វីមួយពឹងអ្វីមួយគឺអល់ឡោះស៊ុបហានវតាលាបុគ្គលគេកាន់ងារទៅឲ្យបកការនឹងឲ្យបកការផ្សេងនឹងជួយដោះស្រាយមិនមែនអល់ឡោះគេនាមយ៉ាស់ទេណាជួយដោះស្រាយទេអញ្ចឹង ហើយពាក្យសម្ដីរបស់សម្បត្តិពាក្យសម្ដីរបស់សូលឡោះអាឡៃហិវសាឡាមបថាអរុកោអិនអរុកោវត្តមាអិមមតិវ៉ាឡាស៊ីរគុនហើយប្រកបដោយការសូត្រស្ដោះផ្លងការប្រើខ្សែកថានិងការធ្វើអំពើមុនអង្គុំឆ្នៃជីវិតការជ្រេកហើយការដែលសរសេរអាយ៍កុរអានជាមួយពាក្យនេះវាជាផ្នែកមួយនៃការហាមឃាត់ពីព្រោះថាពាក្យសម្ដីរបស់សូលឡោះថាពឹងនៅលើអ្វីមួយ អញ្ចឹងកណ្ដាប្រសិនបើវាអ្វីមួយនឹងវាចូលទៅក្នុងហាឌីសរបស់សូលឡោះអាឡៃហិវសាឡាមបថានោះណាដែលពឹងទៅលើអ្វីមួយអញ្ចឹងកូរ៉ានវាជាអ្វីមួយដែលស្ថិតនៅក្នុងហាឌីសដែលត្រូវបានហាមគាត់អញ្ចឹងឧលមាបានបញ្ជាក់ថាហេតុអ្វីបានជាកូរ៉ានទៅសេកូរ៉ានយកមកពាក់ក៏មិនបានអនុញ្ញាតឲ្យដែរដោយសារតែ យកកូរ៉ានមកធ្វើជាអាសម័តឬក៏យកកូរ៉ានមកពាក់នឹងទៅសេហើយយកមកពាក់អង្ដៃឬក៏ពាក់អង្កអោយកូនក្មេងឬក៏ពាក់អង្កទីកែហើយវាជាអាយ៉ាតកូរ៉ានអញ្ចឹងដោយសារតែមានចំណុចដែលមិនសមរម្យមួយចំនួនដែលជាប់ទៅនឹងបញ្ហាទីមួយវាអាចមានការច្រឡំគ្នារវាងការបង្កប់នូវភាពជាតិ នឹងខ្លឹមសារដែលមិនមានភាពជាតិកាលណាបើសិនបើវាជាអាយ៉ាតកូរ៉ានវាអត់មានពាក់ព័ន្ធភាពជាតិទេក៏ប៉ុន្តែនៅពេលដែលយើងចាំតែសួរអ្នកដែលធ្វើឲ្យហ្នឹងគាត់ច្រើនតែនិយាយថាជាអាយ៉ាតកូរ៉ានទេអីទេតែក៏ពិតវាបង្កប់នូវភាពជាតិក្នុងហ្នឹងអញ្ចឹងវាអាចធ្វើឲ្យវាអាចធ្វើឲ្យការពារនៅប្រការជាតិរហូតតរៀងទៅនេះជាលក្ខណៈទី 1 លក្ខណៈទី 2 អ្នកខ្លះមួយចំនួនដែលគាត់យកកូរ៉ានដែលសេហើយយកដាក់នៅខ្លួនហ្នឹងគាត់មិនមែនថាអល់ឡោះជាម្ចាស់គាត់អ្នកការពារទេគឺដាច់ខាតគំនិតរបស់គាត់ចាត់គិតរបស់គាត់ភ្លាមគឺគាត់ថាអ្វីដែលគាត់ពាក់ហ្នឹងអាចការពារគាត់បាន
chân đi chỉ chụp nói mỗi đây Islam mình ăn nhạt đi chỉ chụp nói mỗi đây Islam mình ăn có mình ăn thì có tha vậy vậy mà biểu lo kiểm tra để có tha để sao ta à bật thổ nè à bật xe bình minh nè chân lại nè bàn bình chia tha xung quanh được Quran có bè Quran rồi Quran một là xe hay dùng bè có kê mình ăn nhạt đây hơi tình hạ mỗi xin thì nó cứ vì nó ai miền kiệp on rồi có ai miền kiệp ạp văn rồi có bình tiệm bình thọc đó là Quran để sao tại dương dù vậy Quran nó cho nó ngờ lại đây mình xong rồi đôi gì bật tục tất đôi gì lại này miền smoke rock đôi gì lại chiên chiên như vậy chứ và các đại ban đi vật hàng lớn ít mình chia thay cái mình ăn ở nhà ai xe Quran vô đồng tiền đồng tiền là đồng tiền tiền chúng đi chia với đây là khi ông ban lựa vô mà tập con thì nâng phần nhà cả sốt sốt lắm cả prà sai cả thá nâng cả thưa môn học cũng này và bây giờ tập phim và hiện giờ và sau này cùng rong tu bồi và bờ cả tu